បាទទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនសមាជិកគូមិត្តភាពអន្តរជាតិ65គីឡូក្រាម5តោនបង្គោលក្រហមអាយុ24ឆ្នាំកម្ពុជា1.71ជាកីឡាករដែលមានស្រុកកំណើតនៅភូមិឯកភាពឃុំខ្ទុំក្រាំងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាត់ពិសោធន៍ប្រកួត37ដងឈ្នះ24ដងចាញ់11ដងស្មើ2ដងបដួលគូប្រកួតឲ្យសន្លប់នឹងបោះបង់ការប្រកួត15ដងប្រកួតចុងក្រោយឈ្នះពិន្ទុកីឡាករចិនកំពុងថ្វាយបង្គំគ្រូតាមរបៀបរាហូចាប់ចាន់ជាកីឡាករមកពីក្លឹបប្រដាល់កងពលតូចដឹកជញ្ជូនលេខ90នៃសមាគមកីឡាកងយុទ្ធពលកម្ពុជាភូមិន្ទគ្រូបង្វឹកលោកជុនសវុតលោកស្រីនៅនាងកញ្ញាសូមណែនាំឲ្យស្គាល់បង្គោលក្រហមសូមបូនចំណែកបង្គោលខៀវអាយុ33ឆ្នាំកម្ពស់1.70ទម្ងន់65គីឡូក្រាមដូចគ្នាបាត់ពិសោធន៍ប្រកួត39ដងឈ្នះ32ដងចាញ់5ដងស្មើ2ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់រួមទាំងបងការប្រកួត12ដងប្រកួតចុងក្រោយប៉ះជាមួយនឹងអ្នកប្រដាល់ឡាវដូចគ្នាចាញ់ពិន្ទុថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកីឡាករមកពីក្លឹបឡាវដែលមានលោកសិរីវង្សជាគ្រូបង្វឹកលោកស្រីនៅនៃកញ្ញាក៏សូមណែនាំឲ្យស្គាល់បង្គោលខៀវហ្វាលីគីតសសិរីវង្សកីឡាករទី2ស្ដាប់បទបញ្ជានៃការប្រកួតពីលោកអញ្ញាកដាលឌៀនវិបុលបាទអញ្ញាកដាលហាមកតិកា6ចំណុចសំខាន់នៅក្នុងលក្ខខណ្ឌប្រដាល់គុណខ្មែររបស់យើងបាទអ្នកឲ្យទឹកក៏បង្ហាញថាទឹកទី1ចាប់ផ្ដើម Five charges at the ring side បាទអ្នកលើកទឹកប្រាប់ថាទឹកទី1បាទបង្ហាញហើយថាទឹកទី1វាយធ្វើម៉េចឲ្យជក់ចិត្តទឹកទី2ធ្វើម៉េចឲ្យកាន់តែប្រសើរកាន់តែជក់ចិត្តបាទវាយធ្វើម៉េចបាន5ទឹកបើមិនបាន5ទឹកទេខ្ញុំជាមួយលោកណាថានចាំមន់ហើយយប់នេះគូ1ទឹក1គូ2ទឹក3ទឹក3បាទគូនេះដឹងប្រមាណទឹកដែរមិនតប់ជាកដែរបើគេឲ្យវាយ5ទឹកចាក់ក្រុមត្រៀមប្រងព្រៀបប្រកួតបដាគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាឡាវទឹកទី1 Round 1ចាប់ផ្ដើមសម្បុនមង្គលក្រហមអ្នកប្រដាល់គុណខ្មែរមង្គលខៀវហ្វាលីគីតបាទអ្នកប្រដាល់មកពីប្រទេសឡាវគេហៅថាឡាវ PDR ទាត់ជើងឆ្វេងលីគីតបាទលោកស្ដាំមកវិញរបស់សម្បុនបាទសម្បុននេះបោះពិសោធន៍កៅបាទ37ប្រកួតលីគីត39ប្រកួតលមុំលេងមុំបបពិសោធន៍ឡាវនេះឈ្នះច្រើនជាងសម្បុនទៅទៀតបាទសម្បុនឈ្នះតែ24ប្រកួតចាញ់11បាទឡាវគេឈ្នះ32ចាញ់5បាទយ៉ាងម៉េចដែរបាទមើលបាំងប្រកួតទៅតាមតណាសិនបាទសម្បុនអង្គឆ្វេងទាត់ស្ដាំលូក្រមលីគីតធ្វើបង្ងើយបាទត្រូវតែលើកជង្គង់50បាទខ្ទាស់ចលោដៃរបស់ឡាវមកខ្ទាស់ទាត់ជើងស្ដាំរបស់ឡាវលីគីតបាទកាណាកាណី
តទៅទៀតចាំមើលបាទឆ្វេងរបស់សម្បុនបាទសម្បុននេះជាពមៀតសាច់ដុំអែមណាលោកណេថាន់បាទគាត់ទំមានកម្លាំងចិត្តទំឈ្នះចិនហើយដែរមួយអាទិត្យមុនណាបាទយើងមើលគាត់ទៅដូចមនុស្សមហាកម្លាំងហ្មងណាបាទបាទបាទគាត់ទៅទៀតមើលទៅឡាវស៊ូបានយូរប៉ុណ្ណានេះបងមិនដឹងយើងស៊ូឬក៏គេស៊ូបាទលោកដៃរបស់ឡាវលីគីតមួយដៃឆ្វេងរបស់សម្បុនមួយមួយតែធ្ងន់បាទមួយជើងរបស់សម្បុនតយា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 ខ្ញុំខ្ញុំឃើញជើងក្រោមនេះអត់ស្ូវស្រួលទេខាងឡាវដូចចាប់ញូចមួយជើងស្ដាំរបស់ឡាវលីគីតបាទសម្បុនក៏ខំអង្គឆ្វេងមួយជើងឆ្វេងបាទសម្បុនធូននេះអញនឹងស្ដោរទេបាទចាប់ញូចទេនេះបាទសុំមួយជើងទៀតបាទសម្បុនបាទដើម្បីវាគេហៅអស់មន្ទិលសង្ស័យដើម្បីមើលឃើញលូកជើងស្ដាំទៅវិញបាទស្ដាំនេះគេថាតាក់មួយសិនបាទស្ដាំសម្បុនតាក់មួយជើងឆ្វេងនេះអ្នកសម្លាប់បាទលោកស្ដាំបាទលោកស្ដាំដៃប៉ារ៉ាឆ្វេងនេះសម្រាប់សម្បុននេះបាទបាទដៃឆ្វេងសម្រាប់ជើងឆ្វេងសម្រាប់បាទប៉ារ៉ាស្ដាំតាក់មួយនេះមកជើងឆ្វេងទៅទៀតសម្បុនអូបាទលីគីតលីគីតអត់ត្រួលទេអត់ត្រួលដៃមួយជើងឆ្វេងរបស់សម្បុនដៃស្ដាំក៏ឈឺជើងស្ដាំក៏ឈឺដែរបងបាទប៉ះទ្រាំបាទទ្រាំសិនបាទលីគីតទ្រាំសិនខ្ញុំទៀតសម្បុនចូលធាក់មួយជើងស្ដាំបាទជើងឆ្វេងជូនទីមួយក្រាប់ដៃឆ្វេងបាទអាស្ដាំនេះអត់អាយ៉ាអាយ៉ាអាយ៉ាក៏ដល់បាទសម្រាប់ថាវាយឬមិនវាយបាទសុំឲ្យខៀវវាយលោកឆ្វេងមិនមួយដៃឆ្វេងរបស់សម្បុនបាទមួយដៃឆ្វេងរបស់សម្បុនស្ដាំលោកទៅណាថាស្ដាំចេះវាយបាទចេះដែរបាទវាស្រាលនេះបាទលីគិតអត់ទាត់ទេបាទសម្បុនធ្វើបង្ហើយមួយដៃឆ្វេងបាទស៊ីបានស៊ីហើយនេះសម្បុនអើយចាប់ជើងជាប់របស់សម្បុនគ្រៀងជង្គង់ឆ្វេងបោះលើបាទចំក្បាលពោះក៏ញែកចេញអញ្ញាកដាលឲ្យវាយបាទសម្បុនខំដើរចូលលើកធាក់ជើងស្ដាំលីគិតក៏តាមអបសម្បុនជង្គង់ឆ្វេងបាទចាក់ក្បាលពោះកាច់ក្រៀបពវិលមួយជុំមួយជង្គង់ទៀតយ៉ាងមិនអត់ទេបាទខ្ទាស់គ្នាសិនបាទលីគិតនេះរកវិធីចាប់ទឹកចាប់ទឹកទី1បាទចាប់ទឹកទី1ណែនាំលោកអ្នកពីការប្រើប្រាស់គ្រឿងយន្តកសិកម្មគូបូតាយ៉ាងល្អថែមទៀតបាទគូបូតាកំពុងតែធ្វើដំណើរទៅតាមបាទស្រុកមុខកំពូលស្វែងរកភូមិទឹកក្រូចភូមិទឹកក្រូចបាទភូមិទឹកក្រូចបាទទីណាក៏ប្រើតែគូបូតាបាទបជាកសិករជឿជាក់លើគូបូតាដែលទឹកចេញក្រៅ second out បដាគុណក្បែរគូមិត្តភាពអន្តរជាតិកម្ពុជាឡាវទឹកទី2 round 2បាទខ្ញុំឃើញឡាវដូចជាជ្រាយខាងស្ដាំទាំងលើទាំងក្រោមបាទបើសិនណាជាសម្បុនគាត់ប្រើអាវុធទៅកន្លែងនេះទៅរឿរឿទៅរឿរឿទៅទៅបងបឹងបឹងបឹងទាញចាប់ដកថយទៅទៅជួយទៅវិញពីហ្វាលីគីតសម្បុនធាបាទតក្រោមក្បាលលើក្បាលនេះបាទគឺអាចតម្រេតខាងឡើយបាទតត់ឆ្វេងមួយស្រីវ៉ៃស្រីវ៉ៃទៅមួយទៀតទៅមួយទៀតទៅទៅបាទហេរ៉ាត់បាទសម្បុនរត់ទៅលុកវ៉ៃវ៉ៃដៃខាងលើវិញម្ដងវ៉ាលីគីតប្រវេប្រងមកគៀប៉ុន្តែដូចជាទន់ពេកហើយចូលមួយដៃចុងទៅហើមឆ្វេងចូលមុខមួយដៃនេះល្អណាស់វ៉ាលីគីតដកថយសម្បុនចូលគៀតបោងក៏បានចាក់ឆ្វេងល្អណាស់ដកថយទៅទុតឆ្វេងទីវ៉ាលីគីតឆ្វេងទៅវិញឆ្វេងមកវិញដែរអូដល់ឆ្វេងទៅធាក់មកជើងកឡោតប្រងឌួលអញ្ញាកដាលឲ្យបន្តដំណើរទុតស្ដាំពីវ៉ាលីគីតយូរយូរម្ដងទេដែលឃើញគាត់ទុតស្ដាំប្រើដៃខាងលើសម្បុនបាត់ឆ្វេងបេះធៀបលោណាឆ្វេងសងមកឆ្វេងទៅវិញដែរតាមឲ្យឆ្វេងអូហេកោសមួយដៃនេះចូលពេញពោះបាត់ឆ្អិនស្រុតទៅបាត់ទៅហើយរត់ទៅបាត់ទៅហើយបាទបាទតែពីទឹកទេខ្ញុំស្មានថា
នឹងជ្រៀងបាទ10ខ្ញុំស្មានថានឹងជ្រៀងជើងឬក៏ដៃតែប៉ិតគឺពោះវិញម្ដងជើងមកវិញចកសម្បុនមិញណាបាទបាទលិតចកងឆ្វេងដល់យោមកណាដល់យោមកបាទតែប្រទៀបខ្លួនតែវាលលេមកដាក់ពោះគាត់បេះមួយឡើងសើហើយបាទដល់ពេលជើងគាត់អោតមកគាត់អោតពឺតពឹងបាទស្រាប់ពេលអាជើងនោះលលទៅចំពេញបុបតែមកដូចដូចរុញកំឡឹងសម្បុនទៅថែមអីក្បាច់នេះតំណងណាបាទឡើយទៅដល់ថតកូនជើងដល់ថតកូនជើងអញ្ចឹងគឺជាក្របពេចរបស់លោកជុនសវុតហើយបាទមកពីក្លឹបកងពលតូចដឹកជញ្ជូនលេខ90ជុនសវុតគូក្រហមកីឡាករសម្បុនឆ្នាំកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី2